បានទៀតហើយដល់ពេលគេរិះគន់ថាសមត្ថភាពយើងប៉ុណ្ណឹងប្រកួតអន្តរជាតិឈឺចិត្តទ្រូងដេកកងថ្នាក់ដេកមលក់បក់មិនលហើយអីទេអត់អីទៀតតាំងមកដើមបាទនឹងក្រុមអញ្ជើញបាទកីឡាករមកពីនេប៉ាល់ John Bahadogari បាទចាប់ដៃគ្នាមួយយើងងាកទៅកាន់ពុកម៉ែបងប្អូនមកចាប់ដៃគ្នាមួយអូត្រឹមស្មាទេបាទយើងងាកទៅមើលពុកម៉ែបងប្អូនបាទនេះបាទមួយខាងនេប៉ាល់មុខមានវិជាប្រិយមែនតែនហើយមួយទៀតមកបងប្អូនមុខមិនដែរញឹមមិនចុះបើញឹមមួយក៏ឲ្យ50000សោចអត់មើលសំកាន់ម៉ៃទេមើលកាន់បែមទៅកាន់មុខមើលបងសួរតាមត្រង់មើលអាមុខមកមុខស្មើណាអាហ្នឹងតាយរបស់យើងឬក៏យើងព្យាយាមធ្វើអញ្ចឹងអញ្ចឹងបងហើយមុខអញ្ចឹងជាគ្រូមកមើលបងសួរដំបូងមើលមុខអញ្ចឹងហើយមកសុំគ្រូហាត់ដំបូងមិនគ្រូសុំហាត់ដើរ បាទ អញ្ចឹងមើលបងសួរអាប្រវត្តិហ្នឹងមួយពេលមកដំបូងមកសុំលោកគ្រូហាត់ដើរយើងនិយាយមិន គ្រូសុំហាត់ដើរ គ្រូឥឡូវបងជាគ្រូមុខអញ្ចឹងហើយហាត់ដើរបាយឈ្នះគេឥឡូវគ្រូមិននិយាយចឹងអត់និយាយចឹងមែនគាត់និយាយចឹងមែនហើយគាត់ធ្វើយើងបែបលន្តួបញ្ចូលមនោសញ្ចេតនាទឹកមុខអាលីងអាឡងយ៉ាងម៉េចបានធ្វើឲ្យគ្រូព្រមយើងយកយើងជាអ្នកបដើ គាត់អាណិតជាឲ្យ គាត់អី អាណិតអាណិតបែបម៉េចកុំមើលគាត់អាណិតបែបម៉េចអាណិតឲ្យនៅទៅមុនខ្លាចជាអ្នកបដើធ្វើអីគេដាក់ឲ្យចិត្តមាត់ទីមកមុនខ្លាចជាអ្នកបដើធ្វើអីគេ ធ្វើសំណង ធ្វើសំណងបាទធ្វើសំណងថ្ងៃបានប៉ុន្មានកណនជំនាន់ហ្នឹងណា40000បាទចុះពេលធ្វើជាអ្នកបដាលរកបានជាងសំណងឬក៏ចង់យ៉ាប់ជាង បាន មករស់ឬក៏ចង់យ៉ាប់ជាងសំណង អី អត់ហ៎ អី អេរកបានជាងសំណងឬក៏រកតិចជាងសំណងធ្វើអ្នកបដាលអត់មានវាអត់អីទេ បាន បានគ្រាន់ជាងតិចហ៎បាទតែសម្រាប់ការប្រកួតលើកនេះគេល្បីថាដុនផ្លាក់ចយឯងនេះអញ្ចឹងសោះអាចធ្វើការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិបានគេថាចុះអ្នកផ្សេងមិនក៏អត់មានសំណាងដូចដុនផ្លាក់ចយសម្រាប់ខ្លួនឯងនេះសុកបានក្លាយជាការប្រកួតអន្តរជាតិនេះរំពឹងតែខ្លួនឯងឆាប់បានដល់ថ្នាក់នឹងអត់បានទៀតហើយដល់ពេលគេរិះគន់ថាសមត្ថភាពយើងប៉ុណ្ណឹងប្រកួតអន្តរជាតិឈឺចិត្តទ្រូងដេកកងថ្នាក់ដេកមលក់បក់មិនលហើយអីទេ អី អត់អីទៀតហើយចុះសួរមិនបានអី អត់ដឹង អត់អីទៀតបាទហើយលើកមុនវាយឈ្នះអីគេដៃគូយើងអីអត់អីទៀតអត់អីទាំងអស់បាទហើយស្អែកហ្នឹងឈ្នះអត់ អត់ដឹង អត់អីទៀតទេអត់ទាន់ដឹងទេបាទ OK បាទបងប្អូនបើមានបងប្អូនណាអាចសួរគាត់ឆ្លើយបានពី3ម៉ាត់បាទបងប្អូនគឺជាកម្ពូអ្នកសួរហើយបាទលើសពី3ម៉ាត់បាទគឺហៅថាឆ្លើយមិនងាយបានដល់3ម៉ាត់ទេមួយម៉ាត់អត់អីទេអត់ដឹងស្អែកនឹងដឹងបាទនេះគឺ style របស់គាត់ហើយ OK បាទ thank you បាទ hello, the first time for you in Cambodia or No, Oh, how many times did you come fight? Many. Many. Yeah. Almost win or lost? Maybe win or Oh, win or lost and half? Maybe. May, oh, almost lose. And do you know him? Yeah. Oh, he the popular boxer in Cambodia, but not popular the superstar, Oh. but a popular funny. No, I think popular gym. I think training. I think. Yeah. Oh, Popular. before you training with him? No, No. no, but Facebook and another maybe see Facebook and Oh, you gym, see, you saw him on Facebook. Yeah, but good gym. I think. Yeah, good. Oh, you said good. Yeah, good gym. បាទ good នេះគាត់ថាធ្លាប់ឃើញនៅលើ Club good. Facebook ដែរតែ good gym នេះវាថាគាត់នៅ club ល្អ Yeah, good fighter. I អូ think. Good fighter too បាទប្រកួតល្អផងដែរ Yeah. And you thought than him and tomorrow you hope to win him? Maybe I good fight and three round. I three round. Oh, fight. you fight only three round tomorrow? Yeah, I three round fight and good fight and win or not. OK គាត់ថា I គាត់ lost best. Best. បាទគាត់ប្រកួត3ទឹកហើយឈ្នះមិនចាញ់គាត់អត់ដឹងទេតែគាត់នឹងប្រឹងប្រែងអស់ពីលទ្ធភាព Yes. បាទ OK បាទអរគុណច្រើនបាទដល់ចាប់ដៃគ្នាមួយបាទ handshake before, yeah បាទ។